អរមេនជាតិសម្ដេចធិបតី តាកាចូលរួមថ្នាក់ដេសាសន្តិភាពផ្ទៃក្នុងក្នុងតំបន់និងលើពិភពលោកដ៏អធិប្រយោជន៍ដោយម្លិះខ្លះដល់កម្ពុជាដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmontham.com សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាកម្ពុជា มันចូលរួមជាមួយយន្តការណាដែលប្រឆាំងប្រទេសណាមួយឡើយកម្ពុជាចូលរួមតែជាមួយយន្តការណាដែលផ្តល់ផលប្រយោជន៍សម្រាប់ក្រុមភិក្ខីដើម្បីជំរុញសេដ្ឋកិច្ចនៃការអភិវឌ្ឍក្នុងឱកាសអន្តរជាតិអបដីគូ20ឆ្នាំនៅកម្ពុជាចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅព្រឹត្តិការណ៍ចាំទី14ខែតុលាឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាកម្ពុជាត្រូវការសន្តិភាពជាចាំបាច់ក្នុងការអភិវឌ្ឍពោលគឺសន្តិភាពផ្ទៃក្នុងប្រទេសផងក្នុងនំបានផងព្រមទាំងសន្តិភាពនៅទូទាំងពិភពលោកផងដើម្បីធានាបាននូវនិរន្តរភាពនៃការអភិវឌ្ឍរបស់ខ្លួន ជាស្ដែងសម្ដេចធិបតីបានលើកឡើងនៅតែលហីកោថាសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនបានបញ្ជាក់ពីការចង្អុលបង្កើនថ្លៃដកខ្ពស់នាំមកដល់កម្ពុជាត្រូវសម្រាំងថ្លៃតំណែងដើម្បីទប់ទល់ជាមួយនឹងការចំណាយដែលវាជាបង្កកខផលប៉ះពាល់និងជាអធិពលអវិជំនាញយ៉ាងខ្លាំងមកលើការនោមចេញរបស់កម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបន្តថាកម្ពុជាទទួលបានលទ្ធផលជាប្រទេសមានការអភិវឌ្ឍន៍និងមានសក្តានុពលនៅក្នុងតំបន់មិនមែនកើតឡើងដោយការចាញ់ដន់ឬទេវតាជាអ្នកផ្ដោតឲ្យនោះទេប៉ុន្តែគឺបានការចេញ នៅផ្នែកការនឹងយុតិសាស្ត្រច្បាស់លាស់របស់ថ្នាក់ដឹកនាំគ្រប់ចំនួនជាពិសេសសំដីអគ្គមហាសន្និបាតនៃចុះហ៊ុនសែនសំដីថាប្តីថ្លែងថាក្នុងរយៈពេល20ឆ្នាំនេះលទ្ធផលដែលយើងទីញបានតាមរយៈការកែប្រែពីពិភពអាយកោរបស់យើងទាំងការទូតនិងសេដ្ឋកិច្ចយើងចូលរួមទៅក្នុងសមាហរណកម្មជាមួយនឹងយ ುನ ីកាពហុវិគីយ ುನ ីកាតំបន់ធ្វើឲ្យកម្ពុជារីកចម្រើន រ িকা ដូចខ្ញុំបាទម៉េងហុងតាមបីទទួលបាន program ថ្មីថ្មីចង់ក្រោយតើហេតុការនឹងច្បាស់លាស់នៅ program ចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ app store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ play store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច